ការងារសុខគេបងប្អូនស្ទើរតែទៅកាត់ភ្លៀងរាយយ៉ាងមកមកលើយេទៅទៀតវិញព្រោះទេនឹងមកមកលុយគេបងប្អូនសំខាន់តែបងប្អូនខ្មែរយើងឯងតែខ្ញុំនឹងធ្វើវិធានការទៅខាងណាThank you.
គុណ